ដែលសនិកជនជាទីមេត្រីនៅថ្ងៃទី 27ខែតុលាឆ្នាំ 2021មន្ត្រីជាន់ខ្ពស់ធនាគារជាតិនៃកម្ពុជាបានបញ្ជាក់ឲ្យដឹងថាការដាក់ប្រាក់បញ្ញានៅតាមគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុមានការកើនឡើងគួរឲ្យកត់សម្គាល់ដែលគិតត្រឹមដំណាច់ខែកញ្ញាឆ្នាំ 2021ការដាក់ប្រាក់សន្សំនៅតាមគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុមានជាង 37,000,000 ដុល្លារលោករតសវណ្ណរៈអគ្គនាយកត្រួតពិនិត្យធនាគារជាតិនៃកម្ពុជានៅថ្ងៃទី 23ខែតុលាឆ្នាំ 2021បានគូបញ្ជាក់ថាបច្ចុប្បន្នការដាក់ប្រាក់សន្សំនៅតាមគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុមានការកើនឡើងគួរឲ្យកត់សម្គាល់ដោយគិតត្រឹមខែកញ្ញាឆ្នាំ 2021ការដាក់ប្រាក់បញ្ញានៅតាមគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុមានជាង 37,000,000 ដុល្លារការគូបញ្ជាក់បែបនេះធ្វើឡើងក្នុងឱកាសដែលលោករតសវណ្ណរៈអញ្ជើញចូលរួមក្នុងសិក្ខាសាលាស្ដីពីទិវាសន្សំអាស៊ានក្រោមប្រធានបទសន្សំប្រាក់ឥឡូវនេះដើម្បីអនាគតរបស់អ្នកតាមប្រព័ន្ធវីដេអូនាព្រឹកថ្ងៃទី 27ខែតុលាឆ្នាំ 2021បន្ថែមពីនោះទៀតលោករតសវណ្ណរៈបានបញ្ជាក់ថាក្តីត្រឹមដំណាច់ខែកញ្ញាឆ្នាំ 2021ទំហំប្រាក់បញ្ញានៅធនាគារពាណិជ្ជនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួល ប្រាក់បញ្ញាមានចំនួន38.38ពាន់លានដុល្លារអាមេរិកដែលទទួលពីអតិថិជនចំនួន12.4លានកណនីចំនួននៃការដាក់ប្រាក់បញ្ញានេះត្រូវបានមន្ត្រីជាន់ខ្ពស់ធនាគារជាតិរុកនេះអះអាងថាការចេញពីលទ្ធផលនៃកិច្ចសហប្រតិបត្តិការល្អរវាងធនាគារជាតិនៃកម្ពុជាសមាគមធនាគារនៅកម្ពុជាសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុទាំងអស់ដែលបានរួមគ្នាអភិវឌ្ឍធនាគារនៅកម្ពុជា ប្រកបដោយចេរភាពលើពីនោះទៀតព្រមទាំងជំរុញកម្រិតបរិយាប័ន្នហិរញ្ញវត្ថុនិងលើកកម្ពស់ការយល់ដឹងផ្នែកហិរញ្ញវត្ថុក្នុងគោលដៅបង្កើនលទ្ធភាពទទួលបាននិងការប្រើប្រាស់សេវាហិរញ្ញវត្ថុផ្លូវការនិងបង្កើនជំនឿទុកចិត្តរបស់សាធារណជនមកលើប្រព័ន្ធធនាគារឲ្យកាន់តែប្រសើរលោកគៀបុរាណប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានឲ្យដឹងថាកន្លងមកការអនុញ្ញាតរបស់ធនាគារជាតិនៃកម្ពុជាឲ្
ានលទ្ធភាពផ្ដល់សេវាសន្សំដល់ប្រជាជនបានកាន់តែច្រើនឡើងលោកថាក្នុងរយៈពេល5ឆ្នាំចុងក្រោយ2016ដល់ឆ្នាំ2020កំណើនចំនួនគណនីសន្សំមានការកើនឡើងជិត2ដងរហូតដល់ជិត9លានគណនីត្រឹមដំណាច់ឆ្នាំ2020សម្រាប់វិស័យហិរញ្ញវត្ថុទាំងមូលបើតាមលោកប៊ុនយិនអនុប្រធានសមាគមធនាគារនៅកម្ពុជាយោងតាមរបាយការណ៍ធនាគារជាតិនៅកម្ពុជាកត្រឹមចុងឆមាសទី1ឆ្នាំ2021ប្រព័ន្ធធនាគារមានទ្រព្យសកម្មសរុប 221.8 ត្រីលានរៀលកើនឡើង 17.6% ធៀបនឹងគ្រាដូចគ្នាឆ្នាំមុនស្របពេលដែលប្រាក់បញ្ញើបានកើនឡើង 19.7% ដល់ 130.8 ត្រីលានរៀលប្រព័ន្ធធនាគារបានដើរតួយ៉ាងសំខាន់ក្នុងការទ្រទ្រង់សកម្មភាពសេដ្ឋកិច្ចការផ្ដល់ឥណទានគាំទ្រដល់ការវិនិយោគនិងចំណាយចាំបាច់ផ្សេងទៀតផងដែរលោកបានគូបញ្ជាក់ថាទោះបីស្ថិតក្នុងបរិបទនៃជំងឺ COVID-19 ក្តីក៏ស្ថានភាពវិស័យធនាគារនៅតែទទួលបានកំណើនទ្រព្យសកម្មប្រាក់បញ្ញើនិងឥណទានស្របពេលដែលឥណទានមិនដំណើរការនៅមានកម្រិតទាបប្រមាណ 2.5% គួររំលឹកផងដែរថាមានតែគ្រឹះស្ថានធនាគារពាណិជ្ជនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើប៉ុណ្ណោះដែលអាចទទួលប្រាក់បញ្ញើពីសាធារណជនបានដើម្បីលើកទឹកចិត្តនិងជំរុញបន្ថែមលើវប្បធម៌នៃការសន្សំប្រាក់នៅតាមគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុធនាគារជាតិនៃកម្ពុជាបាននិងកំពុងបន្តពង្រឹងហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធទូទាត់តាមរយៈសេវាបច្ចេកវិទ្យាហិរញ្ញវត្ថុដូចជា 1. ការដាក់ឲ្យប្រើប្រាស់ប្រព័ន្ធទូទាត់ Digital Bakong ដែលផ្ដល់លទ្ធភាពដល់ការទូទាត់និងផ្ទេរប្រាក់រវាងគ្រឹះស្ថាននិងគ្រឹះស្ថានក្នុងគោលដៅបង្កភាពងាយស្រួលបង្កើនសុវត្ថិភាពនិងកាត់បន្ថយការចំណាយសម្រាប់ប្រជាជនដែលមានតម្រូវការទូទាត់និងផ្ទេរប្រាក់ឆ្លងគ្រឹះស្ថាន 2. ពង្រឹងកិច្ចសហប្រតិបត្តិការជាមួយធនាគារបរទេសដើម្បីសម្រួលដល់ប្រតិបត្តិការទូទាត់និងផ្ទេរប្រាក់ឆ្លងប្រទេសក្នុងគោលដៅសម្រួលដល់ពលរដ្ឋកម្ពុជាដែលកំពុងធ្វើការនៅក្រៅប្រទេសឲ្យងាកមកប្រើប្រាស់សេវាធនាគារដែលមានភាពងាយស្រួលអស់កម្រៃតិចនិងធានាសុវត្ថិភាពដើម្បីផ្ញើប្រាក់មកសមាជិកគ្រួសារនៅកម្ពុជា